សូមស្វាគមន៍មកកាន់ឆាណែលឌីរ៉តខុកឃីងថ្ងៃនេះឆាណែលយើងខ្ញុំនៅបង្ហាញលោកអ្នកពីមុខម្ហូបបង្អែមល្ពៅគ្រឿងផ្សំមានល្ពៅស្ករសសាគូខ្ទិះដូងនិងអំបិល ចំពោះល្ពៅយើងចិតសម្បកឲ្យស្អាតកាត់ជាដុំធំៗចំពោះសាគូយើងត្រាំទឹកឲ្យរីកយើងដាំទឹកឲ្យពុះបន្ទាប់មកដាក់ល្ពៅចូលយើងធ្វើការស្ងោរល្ពៅរយៈពេល 15 នាទីដើម្បីឲ្យល្ពៅរបស់យើងបានផុយល្អ ពេលដាក់សាគូចូលហើយយើងធ្វើការកូររហូតដើម្បីកុំឲ្យសាគូជាប់នឹងបាតឆ្នាំង ពេលសាគូឆ្អិនយើងចាប់ផ្ដើមដាក់ស្ករសខ្ញុំប្រើស្ករសកន្លះគីឡូបន្ទាប់មកយើងដាក់ខ្ទិះដូងចូលខ្ទិះដូងនេះផងដែរមានចំនួន 400 ក្រាម ចុងក្រោយដាក់អំបិលទុកឲ្យពុះជាការស្រេចមុខម្ហូបបង្អែមល្ពៅបានឆ្អិនរួចរាល់សូមចុច Subscribe និងស្វែងរកបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆាណែលយើងខ្ញុំ